sum chơi cái chó ông rẻ bạc cả mình toដំnào cả để thì sạm là cả đánh đầu to được tiết លោកអាចប្រាប់ដល់អង្គសមនការបានទេថាមនុស្សដែលត្រូវបាននាំទៅសម្លាប់ហើយកប់នៅក្នុងរណ្ដៅសាកសពរួមដោយតែយើងបានលើកឡើងអំបញ្ញមិញមុននឹងសម្រាប់បន្តិចនេះថាតើវិធីនៃការនាំមនុស្សទៅសម្រាប់ដូចនេះតើប្រព្រឹត្តទៅតាមមធ្យោបាយអ្វីទៅវាអាចខុសពីទៅខាងជើងឯកវាអាចខុសគ្នានេះគឺជាកន្លែងចិត្តហើយវាផ្លូវវាមានការក្លុកកលៀតឬក៏ផ្លូវđườngហេតុទៅចុចផងតែដឹកទៅជូនមនុស្សហ្នឹងទៅចេញពីកន្លែងគុកទួលស្លែងហ្នឹងទៅដល់កន្លែងនោះប្រព្រឹត្តទៅយ៉ាងដូចម្ដេចលោកដឹងរឿងនេះទេជំរាបប្រសាលោកប្រធានខ្ញុំមិនដឹងច្បាស់ទេក៏ប៉ុន្តែខ្ញុំសូមសន្និដ្ឋានជួបដោយសារការងារនេះវាជាការងារអក្រិតដែលយើងខ្ញុំប្រព្រឹត្តជាហោហែទៅហើយវាអាចសន្និដ្ឋានបានបើមិនចំពេកក៏វាច្បាស់ជាមូលដ្ឋានដែរគឺគេមិនយកចេញទៅច្រើនតែម្ដងទេយកចេញទៅយ៉ាងច្រើន3នាក់ម្ដងដោយចុងមុខទៅដល់នោះកំតិចហើយមកសាយទៅបានគេមកយកមកសាទៀតយកទៅកំតិចទៀតដូច្នេះមកយប់ឧទាហរណ៍គេអាចធ្វើបាន28នាក់ប៉ុណ្ណឹងដូច្នេះខ្ញុំគិតថាវាដំណើរការទៅបែបនេះជិះវៀងការរត់រួចជិះវៀងការបែកការជិះវៀងអីនេះគេយកទៅតិចអញ្ចឹងទេសុខភាពប្រសាទប៉ុណ្ណាពាក់ព័ន្ធនឹងការសម្លាប់ពួកបច្ចឹមប្រទេស4នាក់មិញគឺចក្រមធុមនីហើយចក្រមស៊ីវិលខាត់រ៉ៃលោកស្រីបានទៅសួរដេញដោលោកហើយគឺយើងចង់បញ្ជាក់បញ្ហានេះពីព្រោះយើងឃើញមានការអះអាងផ្ទុយគ្នាអញ្ចឹងយើងគ្រាន់តែសួរបញ្ជាក់បន្ថែមមួយចំនួនដូចខាងក្រោមនេះ So I have following questions ពួកលោកថាមិនជឿទេថានៃពួកបច្ចឹមប្រទេសនោះត្រូវគេដុតទាំងរស់សួរថាតើក្នុងករណីនោះលោកបញ្ជាទៅអ្នកក្រមបង្គាប់ឲ្យសម្លាប់ជនបរទេសនោះលោកបញ្ជាថាម៉េចជំរាបប្រសាលោកប្រធានខ្ញុំនៅចាំពាក្យដែលពុនមុនកាត់បញ្ជាមកខ្ញុំគេថាពួកអាចមកវែងបន្តិចទៅហើយថតរូបឲ្យផងមិត្តត្រូវចាំថាយើងមិនទុកឆ្អឹងសម្រាប់ដូរយកបុលដូសេដូចគួយបាទេគួយបាគេទុកឆ្អឹងសម្រាប់ដូរយកបុលដូសេនេះគាត់និយាយបានវែងប៉ុណ្ណឹងហើយមកដល់ខ្ញុំមកដល់ផ្ទះហើយមិត្តហោមកប្រាប់ថាពួកបារាំងខ្ញុំមិននិយាយហៅអាចមកវិញដូចគាត់ទេថាពួកបារាំងដកចេញទៅអង្គការសម្រេចឲ្យដកហើយអង្គការឲ្យថតនេះសុំទោសអង្គការឲ្យដុតឲ្យអស់សាកសពនោះខ្មោចនោះគំនិតខ្មោចដុតខ្មោចនោះឲ្យអស់ឲ្យសោះកុំឲ្យនៅសល់
នឹងខ្ញុំបញ្ជាក់ច្បាស់យ៉ាងរបស់ខ្ញុំសូមបញ្ជាក់ថាបတ်បញ្ជាពីលើមកខ្ញុំបញ្ជាទៅរបៀបនេះគឺកំតិចទៅដកទៅដុតខ្មោចឲ្យសោះឲ្យអស់នេះសូមបញ្ជាក់ជូនប៉ុណ្ណេះតើលោកបានទទួលរបាយការណ៍ឬក៏ត្រួតពិនិត្យពីលើប្រតិបត្តិការនៃការសម្លាប់នោះដែរឬទេជំរាបប្រសាលោកប្រធានខ្ញុំអត់បានត្រួតពិនិត្យទេគឺមិនហោគេដឹកនាំកិច្ចការនេះទៅផ្ទាល់លក្ខណៈពិសេសអញ្ចឹងគឺមិនហោទៅត្រួតពិនិត្យបញ្ហានេះដល់ផ្ទាល់នឹងកន្លែងbe there on the spot to inspect លោកបានទទួលស្គាល់រួចហើយអំពីការសម្លាប់ភេទនោះដោយវិធីបូមឈាមយកឈាមយ៉ាងច្រើនរហូតដល់សោះពីខ្លួនហើយស្លាប់គឺយើងមិនចង់បញ្ជាក់បញ្ហានោះទេប៉ុន្តែយើងចង់បញ្ជាក់អំពីទទួលរលេខនៃមនុស្សដែលត្រូវស្លាប់តាមមធ្យោបាយនេះដោយនៅក្នុងអង្គហេតុព្រមព្រៀងគឺមានបញ្ជាក់អំពីបញ្ហានេះដែរThere is also one fact នៅក្នុងកថាខណ្ឌ259គឺសរុបយ៉ាងហោចណាស់មានមនុស្ស 1000 នាក់ដែលត្រូវសម្លាប់ដោយវិធីនេះដោយគេបូមឈាមអ្នកទាំងនោះពី20ទៅ30នាក់តែរៀងរាល់ថ្ងៃអញ្ចឹងវាអាចភាពផ្ទុយគ្នាតែលេខទេបានន័យថាការអះអាងនៅក្នុងឯកសារយ៉ាងតិច 1000 នាក់ប៉ុន្តែលោកបាននិយាយពីថ្ងៃម្សិលមិញហើយព្រឹកមិញលោកបានបញ្ជាក់ទៀតយ៉ាងច្រើនបំផុតតែ100នាក់ទេឃើញថាវាមានលំអៀងគ្នាច្រើនមែនទែនលេខនេះសួរថាតើលោកប្រកាន់ជំហរយ៉ាងម៉េចដែរលើបញ្ហាចំនួនមនុស្សដែលត្រូវបានសម្លាប់ដោយវិធីបូមឈាមនេះជំរាបប្រសាសន៍លោកប្រធានខ្ញុំសូមលើកជូនជាការសង្កេតសក្ខីកម្មដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងនេះយើងខ្ញុំបានបដិសេធគឺព្រោះវារបៀបជាគិតលេខធម្មតាគេថាមួយអាទិត្យពី20នាក់ទៅ30នាក់ដូច្នេះគេគុណមួយឆ្នាំទៅគេគុណលេខចឹងទេឯចំណែកខ្ញុំបាទវិញខ្ញុំជឿថាចំនួនដែលខ្ញុំនិយាយនេះអាចមានខ្វះឬក៏អាចមានលើស100នឹងខ្ញុំជឿថាឯកសារពិតជាមាននៅសល់សម្រាប់បញ្ជាក់ជូនជាភស្តុតាងនេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះថាខ្ញុំមិនទទួលស្គាល់ថារហូតដល់1000ហើយមួយអាទិត្យជាងតត់20នាក់នោះទេហើយក៏មិនទទួលស្គាល់ថាទៅពេទ្យឯណាក្រៅអំពី98ដែរគឺទៅតែពេទ្យ98ទេសូមបញ្ជាក់ប៉ុណ្ណេះសូមអរគុណនៅក្នុងកថាខណ្ឌដដែលហ្នឹងគឺចំណុចកនៅថ្ងៃមួយនៅមន្ទីរស21គេបានប្រទះឃើញមានឈាមពី30ទៅ40ផ្លោកនេះជាអង្គហេតុមួយដែរលោកអាចបញ្ជាក់បញ្ហានេះបានទេជំរាបប្រសាសន៍លោកប្រធានឈាមដែលបូមភ្លាមយកចេញទៅភ្លាមនេះបើតាមខ្ញុំចាំហើយខ្ញុំនៅក្តាប់បានខ្ញុំនឹកឃើញมันដែលមានទុកឈាមណាឲ្យខូចដល់ទៅ30-40ផ្លោកទេមូលហេតុឈាមខូចតើដោយសារអីអត់មានមូលហេតុច្បាស់លាស់បញ្ជាក់ទេហើយយើងខ្ញុំដឹងថាមុននឹងបូមឈាមគេគ្រាន់តែបានចុះមើលក្រុមឈាមក្រុម A ក្រុម B ក្រុម O ក្រុម AB គេបានគិតបំណងគេអត់គិតដល់ result factor អីទៀតទេដូច្នេះរឿងឈាមអត់មានទុកឲ្យនៅសល់រហូតខូចដល់30-40ផ្លោកទេនេះខ្ញុំសូមបញ្ជាក់ជូនដោយស្មោះប៉ុណ្ណេះកថាខណ្ឌមិញដែរត្រង់ចំណុចឆមានកន្លែងចិញ្ចឹមឈាម
មួយកន្លែងផងដែរហៅថាស្រះស្រង់ដែលស្ថិតនៅខាងក្រៅគុកទួលស្លែងតើមានដូច្នេះដែរឬទេ Is the statement correct ជំរាបប្រសាលោកប្រធានឈ្មោះស្រះស្រង់នេះគ្មានអ្នកណាហ៊ានប្រើសម្រាប់ដាក់នៅក្នុងស្ថានទីណាមួយ to pinpoint any particular location អង្គការណាមួយរបស់ប៉ុលពតទេ or attached to which unit or ដូច្នេះ organization of Pol Pot កណ្ដាលឈ្មោះនឹងវាច្បាស់ណាស់ទៅហើយថាមិនមែនជាទីតាំងមួយទេហើយបើនិយាយអំពីកន្លែងចិញ្ចឹមឈាមដែលបារាំងគេហៅថាបងដេសង់នោះកាន់តែច្បាស់ណាស់ទៅទៀតថាមិនមែនព្រោះมันអាចមានអ្នកណាធ្វើដោយគ្មានខ្ញុំទៅសុំពីខាងលើតលតែខ្ញុំទៅសេទៅសុំពីខាងលើបានធ្វើបានព្រោះវាត្រូវការបច្ចេកទេសវាត្រូវការសម្ភារៈទំនើបដូច្នេះត្រូវហាត់រៀនអ្នកបច្ចេកទេសរក្សាឈាមនេះទៅទៀតដូច្នេះគ្មានទេខ្ញុំសូមបដិសេធថាមិនមានបងឌីសង់នៅស21ទេ បាទឥឡូវអរគុណឥឡូវនេះយើងចូលដល់ទៅពាក់ព័ន្ធជាមួយនឹងអង្គហេតុនៅជើងឯក Now let me move on to the fact មុននឹងចូលទៅពាក់ព័ន្ធជើងឯកហ្នឹងមានសំណួរមួយទៀត go into that fact សួរថាតើមាននៅក្នុងពេលដែលនាំមនុស្សទៅចេញពីកន្លែងឃុំឃាំងទៅសម្លាប់ហ្នឹងនៅបរិវេណជុំវិញមន្ទីរស21នោះតើការនាំអ្នកទោសទៅសម្លាប់ហ្នឹងហើយអ្នកដែលនាំទៅហ្នឹងគេប្រើពាក្យភូតកុហកយ៉ាងម៉េចដើម្បីកុំឲ្យអ្នកទោសនឹងមានការប្រឆាំងតបតឬក៏រត់គេចខ្លួនឬក៏ដឹងខ្លួនមុនជាដើម so that the prisoner were not aware that they would be taken out and killed ជំរាបប្រសាលោកប្រធាននៅក្នុងសម័យខ្មែរក្រហមការយកទៅសម្លាប់ការចាប់ចងយកទៅចាប់សុទ្ធតែប្រើពាក្យភូតទាំងអស់ដូច្នេះភូតថាទៅផ្ទះថ្មីវាជាពាក្យភូតដែលមានលក្ខណៈហូរហែមក៏ប៉ុន្តែវាជាក្រណិជំនួយខាងស្មារតីប៉ុណ្ណឹងគេចងដៃគ្នាជាប់គេចងភ្នែកគ្នាជាប់ទៅហើយគេនៅចាំពីក្រោយទៅទៀតហើយធ្វើមិនគ្នារត់ទៅរួចទៅគ្រាន់តែការពារកុំឲ្យស្រែកប៉ុណ្ណឹងដូច្នេះគេចេះតែលួងលោមតន់ព្រួនរឿងលងលោមពិតដូច្នេះខ្ញុំសូមទទួលស្គាល់ថាពាក្យលួងលោមភូតផប្រកាសជាមានតាមបែបណាមួយមិនខានហើយជាទូទៅគឺពាក្យថាខ្វះកន្លែងថ្មីសូមជម្រាបប្រសាលោកប្រធានប៉ុណ្ណេះពាក់ព័ន្ធជាមួយនឹងការជ្រើសរើសយកបឹងជើងឯកគឺជាវាពិឃាតមិញលោកស្រីជាក្រុមស៊ីវខាត់រៃលោកបានសួរលោករួចហើយអំពីហេតុទាំងឡាយនៃការជ្រើសរើសឬក៏អ្នកណាជាអ្នកសម្រេចជ្រើសរើសទីនោះដើម្បីយកទៅធ្វើជាកន្លែងសម្រាប់ជាវាពិឃាតនិងកប់ស័ក្តិសមរួមនោះយើងសួរថាក្រោយពេលសម្រេចជ្រើសរើសយកទីនោះហើយថាមុននឹងប្រតិបត្តិការតើលោកនឹងកងកម្លាំងរបស់មន្ទីរសន្តិសុខស21របស់លោកនោះទៅចាត់ចែងរៀបចំនៅទីនោះធ្វើយ៉ាងម៉េចខ្លះទៅមុននឹងប្រតិបត្តិការជំរាបប្រសាលោកប្រធានខ្ញុំជំរាបដោយត្រង់ចុះកិច្ចការអស់នេះបកលឲ្យគេគិតគូរឲ្យគេធ្វើក្រោយពីបានអនុម័តសម្រេចថាយកជើងឯកហើយខ្ញុំមានភារកិច្ចរាយការណ៍ទៅមានខ្ញុំត្រូវរាយការណ៍ជូនមេដល់ទៅខាងមិត្តហោគេធ្វើតាមគោលការណ៍រក្សាសម្ងាត់ហើយនឹងរៀបចំការកំទេចនេះឲ្យបានស្រួលកុំឲ្យបែកការដូច្នេះគេមានបាំងចាំងសង្កសីគេមានរូបផ្ទះពីភ្នំពេញយកទៅសង់ផ្ទះឈើមួយនៅខាងលើសម្រាប់អ្នកដែលនៅចាំភ្នូចាំសាកសមនោះដេកហើយនៅខាងក្រោមជាកន្លែងសម្រាប់ដាក់ជនរងគ្រោះដែលគេដឹកថ្ងៃនោះយកទៅកំទេចដាក់
ខ្នោះនៅខាងក្រោម And for the people who were transported there to be killed, and I saw that house where they stood. ដូច្នេះកិច្ចដំណើរការបើតែអញ្ចឹងឲ្យប្រចាំមនុស្ស4នាក់នៅមួយក្រុមនឹងសម្រាប់ជីងដៃសម្រាប់កប់សម្រាប់ការពារកុំឲ្យគេចូលទៅមើល to protect and to cover the pits after the killing was done. សូមបញ្ជាក់ជូនប៉ុណ្ណេះ This is my response, Your Honor. ក្រៅពីនេះក៏យើងមានធ្វើរបងអីទេឬក៏ធ្វើមានទៅជាប៉ុស្តិ៍យាមអីដែរទេដូចជារបងខាងតំបន់នេះគឺជាតំបន់កាន់កាប់ដោយមន្ទីរស21អីចឹងដែលជាបញ្ជាក់សម្រាប់នឹងបែងចែកអង្គភាពផ្សេងទៀតក៏មិនមានការចូលឬក៏ទៅយ៉ាងគ្រប់គ្រងច្បុកច្បល់គ្នានៅទីនោះព្រោះជាកន្លែងសម្ងាត់ផងជំរាបប្រសាលោកប្រធានដីនេះគឺជាដីប្រហែលជាដីកងពល502ប្រហែលជាដីរបស់កងពល502នៅពេលដីសម្រេចចិត្តយកដីនេះហើយតលតែទៅសុំគេដូចមិនហោទៅសុំហើយបាំងសង្កសីជុំវិញបាំងសង្កសីជុំវិញហើយបានធ្វើកូនផ្ទះមួយនឹងដូចខ្ញុំបាននិយាយលោកប្រធានចឹងនេះបើតាំងខ្ញុំដឹង covered with corrugated metal. អរគុណតើលោកស្រីចក្រមមានទំនួលអ្វីសួរដល់ជនជាប់ចោតទេតាក់ទងជាមួយនឹងអង្គហេតុនៃប្រតិការជើងឯកជាវិឃាតជើងឯកនេះសូមអញ្ជើញលោកចក្រមយ៉ាសខន Judge Yasakon, you take the floor. សូមអរគុណលោកប្រធាន Judge Yasakon, thank you, Mr. President. តើលោកនៅចាំទេថាអ្នកទោសដែលយកទៅសម្លាប់នៅជើងឯកនឹងមានចំនួនប្រមាណអ្នកប្រហែលចំនួនប្រមាណ to be executed, how many were there? ជំរាបប្រសាលោកចៅក្រមខ្ញុំមិនចាំទេ Your Honor, I don't កណ្ដដឹង remember ថា the exact ក្នុងចំណោម but among 12300 ផ្លាយនេះ400នាក់ផ្លាយនេះ detainees ប្រថែមប្រមាណ160ផ្លាយលើក្រោយនេះ including more ភាគ than ច្រើន 160 or គឺកំទេច something. នៅជើងឯក They were all smashed at បន្ទាប់មក ជើងឯក គឺកំទេចនៅខាងតាខ្មៅ and then some of them ហើយ were នៅភ្នំ smashed ពេញ at តាខ្មៅ ជាភាគតិចជាងគេ And នេះគឺសូមបញ្ជាក់ជូនប៉ុណ្ណេះ very few people were smashed Xong inបញ្ចប់ Phnom Penh. มันមានកំណត់ណាមួយដែលថាបែងចែក Judge អ្នកទោសនេះ Yasakon, ត្រូវសម្លាប់ទៅជើងឯកអ្នកនោះ was អ្នកទោស there នោះត្រូវសម្លាប់ any នៅ indication ស21 or classification មានទេ of detainees មានការបែងចែកអ្នកទោសបែបដូចនេះទេ in ជើងឯក or at S21 in Phnom Penh? ជំរាបប្រសាលោក The accused, Chào Your Krong. Honor. បើនិយាយពីបែងចែកគឺបែងចែកទៅតាម We talk កាលប about រិច្ឆេទមុនក្រោយ classification. I think detainees were មុនដំបូង classified in time ខាង sequence. ស For 21 example, ក៏ at the beginning ជាអតីត S21 មន្ទីរនគរបាលកងពល and 803 the គឺសម្រាប់នៅ former ក្នុងគុកពេ Police ទ្យឈួត Office តា of ខ្មៅ Division 703. I mean the cadres from ដល់ the ក្រោយមក division សម្រាប់ were ពីស្មា smashed at the នៅជុំវិញជាពិសេសខាងលិច prison. បរិវេណ And វិ later ទ្យាល័យ on, ភ they ញ្ញាយ៉ា were killed and ដល់ក្រោយមក burned, បានទៅជើងឯកនេះគឺបែងចែកតាមកាលបរិច្ឆេទរបៀបនេះក៏ប៉ុន្តែ and មនុស្សសំខាន់ដែល last ត្រូវថត they were smashed at ជើងឯក កុមារតូចពេក and the ក្រោមអាយុ5ឆ្នាំ people who were the children below 5 ហើយ years នឹង of មនុស្សដែល age ស្លាប់ and ដោយសារការបូម people who ឈាមឬ died ស្លាប់ដោយសារ of, ជំងឺប្រកាសជា blood បានកប់ drawing នៅនឹង and died of Phnom Penh. disease were នេះគឺ buried បែងចែករបៀបនេះទៅ in វិញទេ Phnom Penh. I សូម think បញ្ជាក់ this ជូ is ន how the តាមការចង corpses ចាំប៉ុ of ណ្ណេះ the detainees were classified and buried so far as I remember. លោកបានជ្រើសរើសជើងឯកជាកន្លែងសម្រាប់អ្នកទោសដែលនៅឆ្ងាយពីទីក្រុង You chose ជើងឯក តើលោកមានបាននាំ as a burial site ណែនាំវិធី that is far from Phnom Penh. ក្នុងការដឹកនាំអ្នកទោស Did you យកទៅ advise ជើងឯកនឹងតាមវិធីណាទៅ your subordinates on how to take the detainees to be smashed at ជើងឯក ជំរាបប្រសាសន៍លោកចៅក្រមខ្ញុំអត់បានណែនាំអំពីរបៀបជញ្ជូន instruct ទេ the ដោយ subordinates ខ្ញុំ on ជឿជា how ក់ថា to អាននេះ transport detainees វាជា because I believe that it was
របស់ដែលគេធ្លាប់ធ្វើ a part of the របៀ work បរបប they ដែលគេធ្លាប់ had ធ្វើអកតកម្មដែលគេធ្លាប់ the crimes ធ្វើ they had already អញ្ចឹងមិនមែនថាខ្ញុំចោលអកតកម្មនេះទម្លាក់ទៅលើគេទេខ្ញុំទទួលខុសត្រូវពីលើក៏ពិតមែនក៏ប៉ុន្តែដល់ចូលជាវិធីល្អិតក្នុងការអនុវត្តអកតកម្មនេះខ្ញុំអត់មានបានណែនាំទេទុកឲ្យគេដំណើរការតាមការចេះដឹងរបស់គេស្រាប់នេះសូមបញ្ជាក់ជូនប៉ុណ្ណេះ to transfer the detainees they did their job based on their knowledge of the work នៅពេលដែលកំណត់ថាយកជនអ្នកទោសយកទៅជើងឯកតើលោកមានឲ្យដំណឹងជាមុនទៅអ្នកប្រចាំការនៅជើងឯកនោះបានដឹងជាមុនទេ tell people at ជើងឯក to be ready and prepared ជំរាបប្រសាសន៍លោកចៅក្រមអ្នកប្រចាំការនៅជើងឯក people who stationed at ជើងឯកអាចដឹងមុនក៏ថាបានមិនដឹងមុនក៏ថាបានព្រោះនៅក្នុងអង្គភាពពួកកងពិសេសដូចគ្នាពួកនោះចាំតែឃើញខាងនេះគេទៅដល់បើកទ្វារឲ្យចូលដូច្នេះអាចប្រហែលជាមិនបានឲ្យព័ត៌មានមុនទេព្រោះពួកនោះនៅចាំតែការពារដៅការពារសាកសពជីកដៅលុបដៅហើយការពារមិនឲ្យគេចូលដូច្នេះឃើញបានពីស21ទៅចិត្តបានរបស់គេបើកទ្វារហើយដូច្នេះអត់មានឲ្យដំណឹងមុនទេសូមជម្រាបបញ្ជាក់ប៉ុណ្ណេះ probably they would not be informed in advance តើមានឬទេកងពិសេសដឹកជញ្ជូនអ្នកទោស was there any special force យកទៅជើងឯកតាមរថយន្ត by trucks ហើយបានមុននឹងលើកមុននឹងបញ្ចូលទៅក្នុងយន្តបានបញ្ចូលអ្នកទោសប្រើថាបដូរផ្ទះថ្មី on the trucks they would មានយ៉ាងដូចនេះទេ told that they would be moving to the new home was that a practice ជំរាបប្រសាសន៍លោកចៅក្រមកិច្ចដំណើរការបែបនេះភូមិបែបនេះក្នុងរឿងអុក្រិតកម្មទូទៅទាំងប្រទេសហើយជាពិសេសខ្ញុំយើងកំពុងនិយាយនេះរឿង21គឺពិតជាមានគឺពិតជាប្អូនអញ្ចឹង at S21រថយន្តដឹកអ្នកទោសទៅនោះតើមានអ្នកការពារតាមរថយន្តមានចំនួនប៉ុន្មានអ្នកដែរមានដឹងទេ guards who would guard the detainees while they being transferred on their truck ជំរាបប្រសាសន៍លោកចៅក្រមផាជាអាច4នាក់អ្នកបើកម្នាក់អ្នកបញ្ជាក្បួននោះម្នាក់ហើយពីខាងក្រោយយាម2នាក់ one driver two guards guarding the detainees and one another guard guarding at the back of the truck អ្នកទោសដែលត្រូវគេចាប់បញ្ជូនទៅឡើងលើរថយន្តតើមានគេចងមុខឬក៏ដាក់ខ្នោះជើងឬដាក់ខ្នោះដៃឬទេមុនបញ្ជូនទៅ blindfolded handcuffed ជំរាបប្រសាសន៍លោកចៅក្រមរឿងដាក់ខ្នោះដៃឬក៏ចងស្លាប់សេកទៅក្រោយត្រូវតែធ្វើចងមុខត្រូវតែធ្វើហើយចំណែកការដាក់ខ្នោះជើងថែមទៀតខ្ញុំជំរាបថាមិនច្បាស់ខ្ញុំជំរាបថាអត់ច្បាស់ទេនេះសូមជំរាបបញ្ជាក់ប៉ុណ្ណេះតើមានឬទេនៅពេលដែលរថយន្តទៅដល់ជើងឯកហើយអ្នកទោសត្រូវបានគេដាក់ចូលទៅក្នុងផ្ទះឈើមួយ case when the detainees were sent to ជើងឯក and immediately upon arriving the location they were put into a small hut រឿងនេះវាត្រូវតែធ្វើអញ្ចឹងត្រូវតែដាក់ចូលក្នុងផ្ទះឈើមួយដាក់ខ្នោះជើងសិនហើយប្រហែលជាមិនទាន់បើកមុខទេដៃដែលចងស្លាប់ផ្សេងឬដាក់ខ្នោះទៅក្រោយនេះក៏អត់ទាន់ស្លាយដែរដល់គ្រប់ចំនួនអស់ហើយបានគេបញ្ចេញមួយម្ដងនេះសូមជម្រាបបញ្ជាក់ជូនប៉ុណ្ណេះ they still remained blindfolded and they were tied to គឺយកអ្នកទោសទៅជើងឯកនឹងច្រើននៅពេលយប់ឬពេលថ្ងៃ when exactly were the detainees sent to ជើងឯក during the day ជំរាបប្រសាសន៍លោកចៅក្រមបើតាមការសន្និដ្ឋានរបស់ខ្ញុំគឺសុទ្ធសាច់គឺពេលយប់ that most of the detainees were sent at night នៅពេលអ្នកទោសដាក់ចូលទៅក្នុងផ្ទះឈើនោះហើយតើមានបច្ចេកម៉ាស៊ីនភ្លើងទេ when the detainees were put in that wooden house or hut were there any generator ជំរាបប្រសាសន៍លោកចៅក្រម
trongបញ្ហានេះខ្ញុំសូមឆ្លើយថា The accused, Your Honor, ខ្ញុំទៅម្ដង I went to Cheung Aek once. ខ្ញុំគ្មានឃើញម៉ាស៊ីនភ្លើងបញ្ឆេះទេខ្ញុំឃើញព្រិលព្រោងព្រាតនៅកន្លែងនៃឃុំនេះ Generator. I saw torches, the light from the torches. ខ្ញុំសូមឆ្លើយប៉ុណ្ណេះដូច្នេះសរុបមកខ្ញុំមិនជឿថាមានម៉ាស៊ីនភ្លើងនៅជើងឯក I don't believe there was any generator at Cheung Aek. Qu'il y avait un générateur électrique à Cheung Aek. នៅពេលគេយកអ្នកទោសនោះចេញពីផ្ទះឈើនោះតើមានគេប្រើពាក្យសម្ដីថាទៅផ្ទះផ្សេងមួយទៀតទេ Were they told that they would be moving to a new home? ខ្ញុំជឿថាគេប្រើខ្ញុំជឿថាគេប្រើជាមរួចពីផោល such a lie or pretext. It could not be avoided. នៅពេលដែលចេញពីផ្ទះតើមានអ្នកចាំកត់ឈ្មោះអ្នកនោះ Was there anyone to record មុននឹងយកទៅដល់រណ្ដៅ his name when they were being sent to the pit? ជំរាបប្រសាលោកចៅក្រមខ្ញុំជឿថាមាន I believe ខ្ញុំជឿថាមាន there were people who recorded អ្វីតែតែខ្ញុំមិនល្អិតមិនបានតាមដានរឿងនេះខ្ញុំជឿថាមាន I did not fully grasp the process but I believe there was someone who recorded them. តើមានគេឲ្យជនជាប់ចោតអង្គុយលុតជង្គង់ដៃជាប់ខ្នោះភ្នែកនៅចងហើយគេវាយ being blindfolded and that they were beaten អ្នកទោសពីក្រោយគឺចង្ក to the back of the neck ដួលចូលទៅក្នុងដៅបន្ទាប់មកបានត្រូវដោះខ្នោះតើមានអញ្ចឹងទេ fell into the pit before their handcuffs were removed. Was there ជំរាបប្រសាលោកប្រធានរឿងនេះពិតរឿងនេះពិត It is true ហើយតាមការដែលមិត្តហ៊ុយគាត់និយាយនៅក្នុងការថតកុនជាមួយរដ្ឋាភិបាលពេលខ្លះគ្នាស្លាប់ហើយវានៅលើមាត់ដៅគាត់ធាក់ទម្លាក់បញ្ចូលទៅនេះទៀតបានដោះ about this when the prisoner was falling into the pit after that he would remove the handcuffs from the prisoner. Lúc chạm bàn thế tha do you still remember ចាប់ពីលោកចាប់យកជើងឯកជាកន្លែងសម្រាប់អ្នកទោសក្នុងមួយខែតើនាំអ្នកទោសទៅជើងឯកហ្នឹងប្រហែលដងហើយប្រហែលប្រហែលអ្នកលោកមិនចាំ and each time how many people were sent ជំរាបប្រសាលោកប្រធានខ្ញុំអត់ចាំទេ Your Honor I don't remember Je ne peux pas me souvenir de cela. លោកមិនទាន់បានបញ្ជាក់អំបញ្ញមិញថានៅពេលដែលគេវាយទៅលើអ្នកទោសនោះតើគេវាយនឹងស្អី When the prisoners were beaten what kind of tool were used to beat them ជំរាបប្រសាលោក the accused ចៅក្រមរឿងនេះខ្ញុំមិនជាក់ស្ដែងទេក៏ប៉ុន្តែ sure នៅអំលាំងគេវាយនឹងកុលឃ្លីឬសៃឃ្លី they use the bamboo នេះខ្ញុំដឹងច្បាស់ឲ្យចូលមកដល់នៅស21នេះដូចខ្ញុំបានរាយការណ៍ជំរាបអសកម្មការយើងហើយដំបងណាត់ក៏ពួតពីវិធីចាក់តសៃឈាមទៅនេះចាក់នឹងកំបិតស្នៀតនៅតសៃឈាមកកដល់ក្រោយមកឬមកហុយនិយាយគឺគេវាយនឹងដាច់ភ្លើរទេ and later on testimony from Hoi the prisoner តើឧបករណ៍វាយនោះត្រូវយកពីស21ទៅឬក៏អ្នកប្រចាំការនោះគឺរក្សាឧបករណ៍នេះសម្រាប់ធ្វើដូច្នេះគឺរួចស្រេចហើយ or were there improvised equipments ready in place ជំរាបប្រសាលោកចៅក្រមរឿងនេះ
the accused, Your ខ្ញុំចូល Honor, ក្នុងសន្និដ្ឋានទៀតហើយ I think I គឺ come ឧបករណ៍ to my conclusion អាច again that នៅរ those ក្សាទុកនៅជើងឯកឯនោះ tools ឯង would have been maintained at Cheung Aek, ready for use. Conservé à Cheung Aek, prêt à être utilisé. លោកនឹងចាំបានទេថា Chacha Sakon, សុនសេននួនជា do បាន you បញ្ជាឲ្យលោក remember that Son Sen and Nuon Chie ordered you អនុវត្ត to implement ការសម្លាប់អ្នកទោសតាមលក្ខ the ណៈទ្រង់ទ្រាយធំ executions មានប្រមាណលើ a large scale, for example, en masse? So how often did that happen? ជំរាបប្រសាសន៍លោកចៅក្រមពីលើកមុនខ្ញុំគិតថាមាន3លើក I told នេះតាំង the ខ្ញុំចាំ court ហើយ earlier ខ្ញុំបាន that រាយ there ការណ៍ would ជូន be ចៅក្រម in ជូ three នទៅនេះ occasions. អូនេះចៅក្រម And សើ I មគេ talked to ឥឡូវវាថែមមួយលើក Judge, ដែលមាននៅក្នុងបញ្ជី according to 159 judges, D and 159 now ស្លាប់ regarding 4.10 នេះទៀតទាំងអស់វា4លើកហើយពីលើកមុន then 3 អាលើកនេះ there មួយ were ទៀត 4 4 occasions when people were executed en masse. 4 occasions លោកមានបានចាំទេតែលើកទី1នោះនៅថ្ងៃណាខែណាឆ្នាំដែរ Do you remember when ហើយលើកទី2 was លើក the ទី first 3លើកទី time people were smashed en masse, and then the following days? លើកទី The accused. 1នៅដើមឆ្នាំ1977 It took place on the នៅពេល early ដែល of ចាប់កុយធួនមកហើយ 1977, កុយធួនឆ្លើយដាក់ when Khoi Thun was ហើយអចិន្ត្រៃយ៍ប្រមូល arrested, កម្មាភិ he បាល implicated របស់ភូមិភាគ other ដល់ចាស់នេះ people, and the ប្រមូល North កម្មាភិបាលនៅភ្នំពេញហើយទៅប្រមូលកម្មាភិបាលមកពីខាងឧត្តរ មកពីខាងភូមិភាគកណ្ដាលទៀតដូច្នេះមកលើកនេះកុំច្រើនដើម្បីបញ្ចូលមនុស្សថ្មីមកច្រើនយ៉ាងដូចនេះត្រូវតែបញ្ចេញមនុស្សចាស់នៅក្នុងនេះឲ្យអស់ចេញនេះលើកទី1ដូច្នេះគឺនៅក្រោយថ្ងៃ ដែលកុយធួនឆ្លើយដូច្នេះក្រោយថ្ងៃកុយធួនឆ្លើយប្រហែលជាថ្ងៃ31ខែ1ឬក៏31ខែ12ឆ្នាំ1975ហើយ70សំទោសប្រហែលជាអាចថ្ងៃ1ខែថ្ងៃ31ខែ12 1976 ប៉ុណ្ណឹងដូច្នេះនៅចុង76ដើម77បញ្ចូលមកហើយបញ្ចូលច្រើនដូច្នេះចុង76នេះបញ្ចេញច្រើនដែរណាដើម77នេះបញ្ចេញច្រើនដែរនេះលើកទី1លើកទី2ប្រហែលជាពួក920នេះជាលើកទី2ចូលមក100នាក់ regarding the people from division ចូលមក100នាក់ចូលមកនៅនោះបានតែ10ថ្ងៃទេ there were 100 of សូមបញ្ជាក់ជូនលោកចៅក្រមថាកងពល920នេះក៏ជាពួកកងពលកំណើតមកពីខាងភូមិភាគឧត្តរចាស់ដែរដោយសាររឿងចម្លើយដោយសាររឿងអីដោយសារសកម្មភាពណែស្អីផ្សេងទៀតដែលបានចាប់គ្នាមក100នាក់ទាំងព្រោះហើយឲ្យសំភីមួយបញ្ចេញទៅទាំងឈុតភ្លាមនេះលើកទី2 S21 was ordered to take them away immediately. អូ5លើក លើកទី 3 there have been five times. So លើកទី 3 on the third នៅពេលដែល it was នៅក្នុងឆ្នាំ77ដែរប្រហែលជាក្នុងខែ4មុននឹងចាប់កម្មាភិបាលពួកបាសចំបែរក្នុងខែ4ឲ្យបញ្ចេញទៅមួយលើកទៀត a lot of people were taken away en masse ខ្ញុំច្រឡំលើកអស់ហើយមើលលើកទី1ពីកាលដើមឆ្នាំ1977លើកទី2កម្មាភិបាលពួក920 100នាក់នេះលើកទី3ឬខែ4ឆ្នាំ1978នៅពេលមុនចាប់ជួជាតិហើយស៊ីលើកទី4មុនពេលចាប់កម្មាភិបាលភូមិភាគពាយ័ព្យលើកទី5ចុងក្រោយគេគឺពួកបុព្វាដែលមកបាច់សួរដូច្នេះ5លើកដែលបញ្ចេញទាំងឈុតនេះ
there were more cadres sent in and taken away. So altogether, there were 5 occasions in which detainees were sent away on តែលោកមានចាំឯលើកទី1នោះអ្នកទោសប្រហែលមានចំនួនប្រមាណអ្នកហើយប្រភេទអ្នកទោសនោះមានជារដ្ឋការមន្ត្រីរបស់លន់នល់ដែរឬទេជំរាបប្រសាលោកចៅក្រមមកដល់ក្នុងខែ1977រដ្ឋការលន់នល់មានតិចណាស់ដូច្នេះបើមានបញ្ចេញនៅពេលនោះទៅជាមួយនឹងគេក្នុងឈុតនោះក៏តិច So if they were included in the all mass killings there would be only a few of them នេះលើកទី1សូមបញ្ជាក់ជូនលោកចៅក្រមប៉ុណ្ណេះមានចាំចំនួនប្រហែលលើកទី1ប្រហែលប្រមាណអ្នកដែរ the total number of those for the first time on mass killing មិនចាំទេប៉ុន្តែគ្រាន់សុំសន្និដ្ឋានប្រហែលឬចុះយ៉ាងតិចក៏100ដែរ estimate there would be at least 100ចំនួនលើកទី2 What about the second time លើកទី2គឺ for the second time 100អ្នកត្រឹមដោយឃើញនៅក្នុងឯកសារ159/4.10 ហើយ100អ្នក 100 people exactly as stated in one of the documentsលើកទី3នៅថ្ងៃទី and the third time which was លើកខែ12/78 which was in December 78លើកទី5ហើយលោកចៅក្រមខែ12/78លើកទី5ហើយលើកទី2ប្រហែលជានៅក្នុងខែ2And they round probably in February 77 and there were roughly 100 of them. លើកទី3 And Judge Yasakon and the third time លើកទី1នៅខែ1 1977លើកទី2ខែ11 1977ចាប់ត្រឹមថ្ងៃ2ខែ12 1977លើកទី3ប្រហែលជានៅក្នុងខែ2 It was roughly in February ច្បងច្បល់ហើយ I think I am confused now នឹងអាណាទី3អាណាទី2ទេអាលើកទី3ឬក៏ទី2ហ្នឹង100ផ្លែកអ្នក140ផ្លែ150 140 or 150 of them នៅក្នុងខែ the second or the third time នៅក្នុងខែ2ឬខែ1 78នឹងលើកទី3លើកទី4រៀងខែ third time and the fourth ខែ4 1978មួយសាទៀតហើយបានចុងបញ្ចប់លើកក្រោយនេះគឺ it was ឆ្នាំខែin ខែ12 1978នេះសូមជូនប៉ុណ្ណេះថ្ងៃខែច្បុកច្បល់សូមទោស so I might get mixed up with the dates ប៉ុន្តែការបញ្ចេញទៅទាំងឈុត however the en masse គឺ5លើកនេះឯង was done មិនខ្វះទេមានតែលើសម្នាក់ទៀតមកលើកទៀតផងចឹងខ្ញុំអត់បានសរុបគិតគូទេហោហែមកទេពីមុនមកខែ3នោះប្រហែលជាចំនួនមនុស្ស300នាក់ដែលយកពីបូព៌ាមកហ្នឹងមែនទេ one in March
Was it those people who were brought ជំរាបប្រសាលោកចៅក្រមមនុស្សយកពីបូព៌ាមក300ជាង the people 300 who were brought from the ដូច្ east នេះខែ were មកតាម totaling in about 10ខែ 300 មើល plus. មិននឹងខែណាទេ But ប្រហែល I'm ជា not ខែ sure 10 on តាម the 10 month. It មក could be in 1978 October or November 78. ចុះនៅថ្ងៃទី2ឬទី Just 3 second. ខែ What 1 about the second ឆ្នាំ or the third day of 1979 January អ្នកទោស 1979? ត្រូវបានកំទេចប្រមាណអ្នកដែរ How many prisoners were smashed? ខែថ្ងៃខែ2ខែ3ហ្នឹងអ្នកទោសនៅសល់ប្រមាណឲ្យកំទេចទាំងអស់អត់មានឲ្យសល់ On these ដូច្នេះ days, សល់ប្រមាណ all អ្នក the ដែលខ្ញុំទុក remaining prisoners were សល់ ordered 4 អ្នក to be smashed. សម្រាប់សួរចម្លើយ There were 4 ហើយ remaining for សល់ 5 interrogation, ដល់ 10 អ្នក and សម្រាប់ there ជួយ were ការ other ងារ 15 people who assisted ដូច្នេះ 9 ដល់ in 10 អ្នក delivering the service to the office. So in total, there were remaining 19 prisoners. ក្នុងយុទ្ធនាការទ្រង់ទ្រាយធំនេះឃើញថាអ្នកទោសបានយកទៅសម្លាប់ហ្នឹងមានចំនួនច្រើន The លោកបានបញ្ជាក់អំ prisoners បញ្ញមិញ were ថា killed en masse. អ្នកប្រចាំការនៅទីនោះមិនបានដំណឹងជាមុន People who stationed there did not តើ receive រណ្ដៅវា information គ្រប់គ្រាន់ in នឹងចំនួន advance. មនុស្ស Were ដែល the ច្រើនលើសលុប police ទេ sufficient for those en masse killing? ជំរាបប្រសាលោកចៅក្រម Your Honor, រណ្ដៅអាចក្នុងពេលយុទ្ធនាការច្រើន during របៀបដូច the នេះ large-scale យកចេញ operation ពីភ្នំពេញ like ទៅ that, បណ្ដើរ when they were ហើយជីករណ្ដៅថែមបណ្ដើរ transferred from Phnom ដូ Penh, ច្នេះមិនមែន then ធ្វើ they មួយថ្ងៃ would ឲ្យ have អស់ទាំងអស់ទេ to ក៏ប៉ុន្តែជាគោលការណ៍ត្រូវតែ more ធ្វើឲ្យអស់ feet. In principle, ដូច្នេះ they វា did not សកម្ម have ភាព to smash them វា in អាច one បត់បែ day, ន but they had to smash them all. ក៏ប៉ុន្តែទិសដៅកំទេចត្រូវតែឲ្យអស់នេះសូមបញ្ជាក់ជូនប៉ុណ្ណេះ This is my response to you, Your Honor. យុទ្ធនាការធំម្ដងតើប្រើពេលប្រហែលថ្ងៃ For a ដើម្បីចប់ large-scale បេសកកម្ម operation, នេះ how many days did it take to complete the operation? ជំរាបប្រសាលោកចៅក្រមខ្ញុំ Your Honor. មិននិយាយបានជាទូទៅទេក៏ប៉ុន្តែឯកសារច្បាស់នៅនឹងដៃយើងរាល់ថ្ងៃនេះ But the គឺ document ឯកសារលេខ that we have at 159/4.10 hand is the document បញ្ជា 159/1.10 ច្បាស់លាស់គឺថ្ងៃ26ខែ The 10 actual order was 1977 26 of October គ្នា100នាក់នេះគេធ្វើរហូតដល់ថ្ងៃ2បានចប់ 100 ថ្ងៃ people 2ខែ12 1977 had ចប់ been cashed, ដូច្នេះ smashed, ពីថ្ងៃ26ថ្ងៃ and 27 killed. ថ្ងៃ The 28 ថ្ងៃ second or the 29 third day of ថ្ងៃ this month. 30 ថ្ងៃ 1 So that was from the ថ្ងៃទី 26th 6ថ្ងៃសម្រាប់គ្នា100នាក់នេះ until the Ban first, chọc. the second. So it took 6 days to smash these 100 people. បើថ្ងៃជាប់គ្នាដូច្នេះតើមានគេមានដឹកអ្នកទោសនៅពេលថ្ងៃទេពេលនោះ So if the operation was done consecutively like this, were the prisoners ជំរាបប្រសា transported លោក during the ចៅ daytime? ក្រមបើដឹកក៏ដឹកតិចដែរខ្ញុំមិនសូវជឿ If រឿង there ដឹក was ថ្ងៃ any ទេ transportation during the daytime, probably យ only a ថា few ហេ of តុ them 3ការ will be transported. មិនប្រកាសថាមិន This បែក was done ដឹក in ថ្ងៃ order to preserve នេះសូមជ secrecy. ម្រាបបញ្ជាក់ប៉ុណ្ណេះ តើមានគេបន្ថែមកម្លាំងសម្រាប់ Just a cone. Were កំទេចអ្នកទោសថែមទៀតទេ additional ក្នុងយុទ្ធនាការធំៗនេះ added to those existing forces for such large scale killing? ជំរាបប្រសាលោកចៅក្រមអាចបន្ថែមយកពីកងការពារជ្រើសរើសយកមក Maybe បន្ថែមឲ្យពួកកងពិសេស some were selected to add to the កងការពារនិង existing កងពិសេស special បន្ថែមគ្នាទៅវិញទៅមកបាន pour compléter les effectifs. សូមលោកបញ្ជាក់មកមើលថា តើលោកបានចុះទៅផ្ទាល់ whether you personally នៅជើងឯកនឹងប្រមាណ went លើក to ជើងឯក នៅ and ពេល if so, ណា how many times ជាមួយ and អ្នក when ណា and with whom ហើយជាពេលពេលដែលកំពុងតែមានសកម្មភាពវាយមនុស្សចោលទេនៅពេលនោះ the killing of the prisoners ជំរាបប្រសាលោកចៅក្រម Your Honor ខ្ញុំទៅជើងឯកនេះ I went to ទៅម្ដង ជើឯក ដោយ once មានណែនាំទៅ with the instruction from my superior មូលហេតុ
rừng đi The reason was that khiếm mình cài định đai cài mình tay cật tường lên tị bấy bao khiếm sống chặt tay khiếm tay nó còn bằng cục canh tìដូចនេះក្នុងមកប្រតិបត្តិការស21ទាំងមួយខ្ញុំទៅមើលនៅជើងឯកបានម្ដងហើយមើលនៅភ្នំពេញអានឹងឃើញច្បាស់នឹងភ្នែកហ្មងបានម្ដងឯកណៃទៅជើងឯកខំគិតឲ្យខ្នងទៅតែម្ដងហ្នឹងឯងទេនេះសូមបញ្ជាក់ជូនថាទៅតែម្ដងទៅជើងឯកក្នុងន័យថាមេលោកប្រជាលោកទៅជើងឯកហ្នឹងក្នុងគោលបំណងគាត់ចង់ដឹងពីអីនៅជើងឯកនោះខ្ញុំសូមរាយការណ៍រឿងនេះឲ្យវែងតិចចុះដើម្បីអស់បញ្ហារឿងនេះវាជាគេហៅថាល្បែងអបសុករបស់ប៉ុលពតក៏ថាបានដែរថាគេវាប្រយ័ត្នរបស់គេក៏ថាបានមិននៅគាត់ឲ្យលោកគ្រូសុនសេនមកត្រួតពិនិត្យស21គាត់ឲ្យខ្ញុំត្រៀមរៀបចំមុនពេលដែលចុះមកដល់គាត់អត់មានទៅមើលស្អីគាត់ចុះទៅពីឡានមកយកកាម៉ាដាក់ពីលើកាស្កេតគាត់ទៅទៀតគាត់ឈរនៅមុខផ្លូវចូលរបស់ស21ផ្លូវចូលរបស់វិទ្យាល័យបញ្ញាយ៉ាងគាត់ចុះពីឡានមកមិនហោះឲ្យខ្ញុំនៅដីហ្នឹងចាំទទួលគាត់ទាំងអស់គ្នាកញៀបកញោបទាំងពីរនាក់តែដល់គាត់ចុះពីឡានមកគាត់មើលអង្គសម្ពុគាត់ថាបងប្អូនចង់មកខ្លួនឯងប៉ុន្តែខ្ញុំធានាថាមកខំមកនេះសម្ដីលោកគ្រូសុនសេនប៉ុណ្ណឹងនិយាយបានតែពីរបីម៉ាត់ប៉ុណ្ណឹងគាត់ថាតើណាវាគាត់ក៏មកបាត់មកនេះខ្ញុំឃើញគំរូនេះមួយដល់មួយទៀតគាត់ទឿនឲ្យខ្ញុំទៅមើលគេពិឃាតមនុស្សនៅនឹងស21នឹងពិឃាតឈ្មោះសួននៅហៅឈូកហើយនឹងពិឃាតឈ្មោះជ័យសួននឹងព្រឹត្តិការណ៍ទី2ហើយដល់ព្រឹត្តិការណ៍ទី3គាត់ឲ្យគេថតគាត់ឲ្យកោះលីផែនយកមកថតគ្នាស្លាប់ទៅហើយ3ថ្ងៃឲ្យកោះគ្នាយកមកថតខ្ញុំសរុបទាំងអស់មកឃើញថាប៉ុលពតឬក៏សុនសេនមិនទុកចិត្តណាត់ហើយក៏មិនទុកចិត្តស21នេះក៏កងពល703ពីមុនមកសិតតែម្ដងបានជាបញ្ជាឲ្យធ្វើអញ្ចឹងដូច្នេះអារឿងបញ្ជានេះយើងថាល្បែងអបសុករបស់គេក៏ថាបានយើងនិយាយថាគេវាប្រុងប្រយ័ត្នគេមិនទុកចិត្តសមាជិកភាព703ដែលនៅជាមួយនឹងខ្ញុំក៏ថាបានដែរបានជាគេចេះតាឲ្យខ្ញុំទៅត្រួតពិនិត្យដិតដល់ត្រួតពិនិត្យដិតដល់ហូហែនឹងខ្ញុំសូមរាយការណ៍តាមវិភាគនឹងតាមសន្និដ្ឋានប៉ុណ្ណេះជើញមេធាវីមានអីជើញលោកផងសួរ You can take the floor. Merci, Monsieur le Président. លោក François Roux សូមអរគុណលោកប្រធានខ្ញុំចង់និយាយតិចតាក់ទងទៅនឹងការបកប្រែជាភាសាបារាំងខ្ញុំគិតថាយើងបានបាត់ឃ្លាខ្លះនៅក្នុងការបកប្រែជាភាសាបារាំងគឺមិននិយាយថាប៉ុលពតបានមកពិនិត្យមើលស21ប៉ុន្តែខ្ញុំមិនគិតថានេះជាអ្វីដែលជនជាប់ចោទបាននិយាយទេបាទអរគុណលោកមេធាវីដូច្នេះសូមរំលឹកអ្នកបកប្រែសូមប្រឹងប្រែងក្នុងការបកប្រែបានល្អប្រសើរហើយជៀសវាងការបាត់មិញព្រោះថាដូច្នោះមែនគឺអាចច្រឡំហើយព្រោះជាការប៉ុនប៉ងប៉ុន្តែមិនមែនទេណាហើយទី2ប្រសិនបើមានសំណួរលឿនឬក៏ដែលមិនអាចបកប្រែទាន់សូមផ្ដល់ដំណឹងមកខ្ញុំដើម្បីខ្ញុំរំលឹកដល់អ្នកដែលមាននិយាយនឹងឯងដើម្បីឲ្យគាត់បកថយនៅលឿនក្នុងការនិយាយដែលមានដោយឲ្យមានលទ្ធភាពអាចស្ដាប់បានហើយនឹងអាចបកប្រែបានត្រឹមត្រូវជើញលោកចក្រមតទៀតនៅពេលលោកចុះទៅជើងឯកនោះយើងលោកមានបានចូលទៅមើលរណ្ដៅសាកសពទេ
ជំរាបប្រសាសន៍លោកចៅក្រមជំរាបប្រសាសន៍លោកចៅក្រមរឿងខ្ញុំបានទៅជើងឯកខ្ញុំទៅតែមកផ្លេតទេผมគ្រប់កិច្ចរបៀបដូចសុនសេនកាត់មកមុខទួលស្លែងអញ្ចឹងដើម្បីប្រកួតកិច្ច It's like Son Sen when he came to S21 he came for a quick short visit just for the sake of it សូមបញ្ជាក់ម្ដងទៀត Let me ខ្ញុំទៅជើងឯកទៅតែម្ដងគាត់ I went to ជើងឯក only for one time អត់បានទៅអង្គុយមើលឬក៏អើតមើលរំដៅទេគឺទៅតែមកផ្លេត no watch the pit I only went there for a very short time តាមរបៀបដែលសុនសេនកាត់មកទួលស្លែងអញ្ចឹងខ្ញុំទៅតែមកផ្លេតគាត់មកផ្លេតខ្ញុំក៏ទៅជើងឯកតែមកផ្លេតដែរ S21 so I only had a quick trip to ជើងឯកcourte visite. Pour moi, c'était la même chose. លោកសុនសេនបានបញ្ជាលោកចុះទៅជើងឯកក្នុងន័យទៅត្រួតពិនិត្យមើលហើយលោកបានបញ្ជាក់មិញថាលោកទៅតែមួយផ្លែតតើលោកបកស្រាយយ៉ាងម៉េចដែរចំពោះបញ្ជារបស់ថ្នាក់លើ regarding the order of your superior ជំរាបប្រសាសន៍លោកចៅក្រមរឿងទៅជើងឯកនេះ regarding the trip to ជើងឯកជំរាបប្រសាសន៍លោកចៅក្រមរឿងទៅជើងឯកនេះខ្ញុំទៅខ្លីមែន I went there for a very short time ខ្ញុំអត់បានមើលរំដៅ I did not look at the pits ខ្ញុំអត់បានអើតចូលទៅក្នុងផ្ទះដែលគេឃុំឃាំងជនរងគ្រោះជាបណ្ដោះអាសន្នមុននឹងយកទៅប្រហារជីវិតទេ kept before they would be taken and killed ព្រោះគោលបំណងធ្វើម៉េចកុំឲ្យតែខាងពួក703ដោះលែងមនុស្សបាន not to allow the 703 group to release any prisoner ដូច្នេះខ្ញុំគិតថា I thought មួយឆ្នាំវាមាន365ថ្ងៃ there were 365 days in a year ខ្ញុំទៅមួយឆ្នាំបាន10ដងក្នុងមួយដងមួយថ្ងៃក៏មិនអាចទប់គេបានដែរបើសិនជាគេចង់ដោះលែង or it means 10 days in a year then they would still have the possibility to release any prisoner if they so wished បើសិនជាគេចង់ដោះលែងយើងទៅមួយឆ្នាំ10ថ្ងៃក៏យើងទប់គេមិនជាប់ release any prisoner even if I went there 10 days per year I would not be able to stop them តែប៉ុន្តែខ្ញុំជឿថាគេធ្វើការគេចង់រស់ដែរគេខ្លាចងាប់ដូច្នេះគេមិនហ៊ានដោះលែងទេដូច្នេះវាមិនត្រូវការអីចាំបាច់ខ្ញុំទៅមើលគេទេ There was no need for me to go and inspect their work ដូច្នេះបានជាខ្ញុំទៅតែមកផ្លេតបង្គ្រប់កិច្ចភាសាខ្មែរយើងហៅបង្គ្រប់កិច្ច short time just to compliment the work
anh mà đó bà tăng cầm chấm pel nó mê mình từng xua phong. And when I came back, the superior did not even question me about it. Ở bà sân chỉ mê xua bình không ban triêm hơi. Nó để cái đặng khang cõm nâng dạng mạch. About how people were shackled. Là bong để cái thui trung binh nâng dạng mạch. And how the fence was installed surrounding the location. Được chứ này, chúng nó bí nó để không bàn kịch hạ bởi sân mê xua chè lần. Were the two cover stories I would prepare to respond to my question if he would wish to ask me so. Là bóng khi bạn tăng tầm năng kỳ hồ hai hới đầu tiên cho vì lán đấy không ai nữa khi là bóng trung bình chẳng mềm. I learned about the fence surrounding the location, so when I left the track, I could see the fence. Ấy nó Like nó ấy con ấy để cái đặt mà nó không ăn bàn tại ạt mền có phần đấy không đằng đời một hồ không đánh đau su một hồ bị muốn màu dù hại. See them, but I asked about this information from Khmer who knew about them. Ấy bờ cắt xua không tiết hạ mình ấy mình từ chăm mơ kia đấy đặt không khơi cái phần đào bị cao non không mà nhẹ ấy không tranh mà bắt mà. Them while they were walked by the guards, but I only turned my back to the detainees. Ấy chia cô cá khi ông đăng tiệt thả nơi cả lấy nó kia vô bên trên mà đó mà nè người từ cầm tịch người từ xâm lập hai là xâm lập hai ban từ vô mà nè mà tiệt. Sent in at a time. After the first one was smashed, then the other one would be taken out. So one person at a time. Nít khi ông kích hơi sạch, ban đầu mê cận mình xuống có hay thế. Nít chìm điệp đời trong chẳng. Power stories I would be prepared to respond to my boss or my superior's questions if he would wish to ask me. Ta lúc bạn đang pi chùm luôn rồi đài cọp sọm nơi trường ai nuôi thế chùm luôn mà thế. Or graves at Trường Ác there were. Không bắt bạn đăng để chùm điệp xa lộ chạy cầm. Your Honor, I don't know about it. Nè,ประจำการมันบานรีการปรับลูกดิ Judge Yazakon, have you been told by the people who stationed at that location about it? រឿងនេះបើនិយាយអំពីសិទ្ធិអំណាចរបស់ខ្ញុំអាចត្រួតត្រាអាចដឹងអាចដេញដោលសួរអីទាំងអស់ក៏ប៉ុន្តែខ្ញុំមិនបានដេញដោលសួរទេ could even question them regarding their matters, but I did not even ask គឺអត់ទៅសួរអ្នកប្រចាំការទេគឺត្រូវសួរមិត្តហោ I did not need to ask the people who stationed there. I just asked Comrade Ho. I would get the answers, but I never asked. So. Judge Yazakon, I do not have further questions at the moment. Thank you, Mr. President. The President, it is time to take an adjournment for lunch. So, I would like to also know whether other judges would like to put further questions to the accused before lunch break. Judge Lavenne, you take the floor. Non, il me semble préférable de pouvoir faire Mr. President, it is better to take the lunch break now. However, it would be a good idea perhaps to seek clarification now from the prosecutors regarding their request to assess របស់សហប្រញ្ញាដែលបានលើកឡើងព្រឹកមិញនេះលោកសហប្រញ្ញាបានដាក់សៀវភៅរូបភាពហើយលោកមានបំណងចង់ឲ្យបង្ហាញរូបភាពទាំងអស់នេះនៅក្នុងសវនកម្មរបស់យើងហើយលោកអាចនឹងមានបំណងចង់ប្រើប្រាស់រូបភាពមួយចំនួនក្នុងពេលដេញដោលជនជាប់ចោទឬក៏
លោកចង់ប្រើក្នុងការបង្ហាញផុសតាងនៅមុខអង្គឡាដំបងក្នុងលក្ខណៈទូទៅគឺលោកលើកឡើងអំពីរយៈពេល25ចំពោះបទបង្ហាញរបស់លោកតើខ្ញុំយល់ត្រឹមត្រូវដែរឬទេថាប្រញ្ញាសូមអរគុណលោកស្រីចៅក្រមខ្ញុំទុកឲ្យលោកស្រីចៅក្រមសម្រាប់ទៅលើរយៈពេលកំណត់នោះថាប្រញ្ញាចង់បញ្ជាក់ឲ្យច្បាស់ថាឯកសារ3ដែលយើងចង់ដាក់នោះគឺតាក់ទងទៅនឹងទី1សៀវភៅរូបភាពនោះមាននៅក្នុងសំណុំរឿងយើងហើយសៀវភៅរូបភាពនោះគឺតាក់ទងទៅនឹងទីតាំងកន្លែងឃុំខ្លួនហើយវាមានលេខឯកសារ 51 ដល់ចុច1ដល់2ហើយចំពោះសៀវភៅរូបភាពនោះធ្វើយ៉ាងណាយើងខ្ញុំចង់ដាក់ជូនមុខអង្គសំណាការឲ្យបានត្រឹមត្រូវទៅតាមសេចក្តីណែនាំដែលបានសម្រេចកាលពីថ្ងៃពុធអាទិត្យមុនទី2សៀវភៅរូបភាពតាក់ទងទៅនឹងជើងឯកហើយរូបភាពដែលមាននៅក្នុងនោះវាតាក់ទងទៅនឹងប្រតិបត្តិការស21ហើយវាបានបង្ហាញអំពីឧបករណ៍ធ្វើទារុណកម្មសម្ភារបំពាក់និងផុសតាងផ្សេងទៀតដែលវាតាក់ទងទៅនឹងឧក្រិដ្ឋកម្មហើយយើងចង់ធ្វើយ៉ាងណាចង់បង្ហាញទៅលើសៀវភៅរូបភាពនោះឲ្យបានត្រឹមត្រូវនៅចំពោះមុខអង្គសំណាការយោងតាមវិធាន 87.2 និង 3 ហើយឯកសារ 63.1 និង 63.18 សហប្រញ្ញាក៏ចង់បញ្ជាក់ថាវាជាបញ្ជីអ្នកទោសដែលបានកែប្រែហើយវាមានឧបសម្ព័ន្ធ51ភ្ជាប់មកជាមួយហើយវារាប់អំពីចំនួនអ្នកទោសផ្សេងនិងប្រភេទអ្នកទោសហើយក៏បានរៀបរាប់រយៈពេលនៃការចាប់ខ្លួនឃុំខ្លួននិងការសម្លាប់ហើយយើងខ្ញុំចង់ដាក់ឯកសារនេះនៅមុខអង្គសមាការឯកសារនោះគឺ 68.1 ដល់ 5 ហើយសហប្រញ្ញាយើងដឹងថាឧបសម្ព័ន្ធមួយចំនួននោះគឺបានបង្ហាញនៅក្នុងសវនាការហើយឧបសម្ព័ន្ធមួយចំនួនទៀតមិនបានបង្ហាញនោះទេហើយឧបសម្ព័ន្ធទាំងអស់នេះវាស្រដៀងនឹងរូបភាពដែលលោកចៅក្រមបានបង្ហាញហើយប៉ុន្តែរូបភាពនិងឯកសារមួយចំនួនមិនទាន់បានបង្ហាញហើយយើងក៏ចង់បង្ហាញជាមួយនឹងសាក្សីនៅពេលដែលពួកគាត់មកដល់សក្ខីកម្មនិងជាមួយជនជាប់ចោទផងដែររូបភាពទាំងអស់នោះគឺបានបង្ហាញផុសតាងអំពីឧក្រិដ្ឋកម្មដែលបានដេញដោលនៅក្នុងសកម្មភាពរបស់យើងជាពិសេសទាក់ទងទៅនឹងការដឹងរបស់ជនជាប់ចោទទាក់ទងទៅនឹងបញ្ហាជនរងគ្រោះហើយវាទាក់ទងទៅនឹងការដែលយើងចង់ដាក់រូបភាពមួយចំនួននិងឧបសម្ព័ន្ធមួយចំនួននៅចំពោះមុខសាក្សីហើយយើងចង់ឲ្យអង្គសកម្មភាពពិចារណាទៅលើបញ្ហានេះនេះគឺជាសំណើរបស់សហប្រញ្ញានៅពេលដែលសាធារណជនបានឃើញអំពីឧបសម្ព័ន្ធនិងរូបភាពទាំងអស់នោះគឺយើងអាចធ្វើនៅពេលនេះក៏បានឬក៏យើងអាចធ្វើតាមដំណើរការដេញដោលផុសតាងរបស់យើងដូច្នេះគឺខ្ញុំទុកឲ្យលោកស្រីចៅក្រមធ្វើការសម្រេចទៅលើបញ្ហានេះសូមអរគុណ Donc si je comprends bien vous ក្រមឡាបែនប្រសិនបើខ្ញុំយល់ឲ្យបានត្រឹមត្រូវនោះគឺជនជាប់ចោទគាត់ចង់ដឹងអំពីឯកសារដែលលើកឡើងអំបញ្ញមិញនេះតាក់ទងទៅនឹងឧបសម្ព័ន្ធនិងឯកសារផ្សេងថាធ្វើយ៉ាងណាសង្ខេបឲ្យបានត្រឹមត្រូវហើយដាក់ជូនដេញដោលនៅចំពោះមុខអង្គសមាការដើម្បីទទួលយកដោយអង្គសមាការអនុលោមតាមវិធានផ្ទៃក្នុងរបស់យើង That's correct, Your Honour. សហប្រញ្ញាគឺត្រឹមត្រូវហើយតាមសេចក្តីណែនាំដែលលោកស្រីចៅក្រមខាត់រៃបានលើកឡើងនៅថ្ងៃពុធអាទិត្យមុនឯកសារនេះគឺវាបានបង្ហាញយ៉ាងត្រឹមត្រូវយើងអាចបង្ហាញឯកសារដោយមិនចាំបាច់ធ្វើការអាននៅក្នុងសកម្មភាពទេយើងអាចធ្វើការសង្ខេបហើយដូច្នេះហើយទើបខ្ញុំបង្ហាញអំពីលេខឯកសារនិងលេខ EIN និងចំណងជើងចំណុចសំខាន់ការបង្ហាញដេញដោលផុសតាងរបស់យើងនោះគឺវាកម្រិតទៅលើសេចក្តីណែនាំទាំងអស់នោះដើម្បីឲ្យសាធារណជនធ្វើការស្វែងយល់ទៅលើផុសតាងនិងភាគីផ្សេងៗឲ្យគាត់បានយល់ផងដែរ
ឯកសារទាំងអស់នេះគឺវាតកតងទៅនឹងរូបភាពហើយវាមិនមានការរៀបរាប់ផ្សេងៗនោះទេវាគឺជាការបង្ហាញផតាំងសង្ខេបដើម្បីធ្វើយ៉ាងណាយើងដាក់នៅចំពោះមុខអង្គសវនកម្មអនុលោមតាមវិធាន 87.2 និង 3 Donc si j'ai bien compris ce matin la seule objection qui avait été soulevée par la ចក្រមឡាវែនដូច្នេះការជំទាស់ដែលបានលើកឡើងមេធាវីការពារក្តីគឺវាអត់តាក់ទងទៅនឹងការកំណត់ប្រភេទឯកសារទេគឺឯកសារមួយចំនួននោះគឺវាអាចមានភាពដែលវាមិនបានលើកឡើងអំពីអត្តសញ្ញាណរបស់សាក្សីនោះទេដូច្នេះហើយគឺខ្ញុំយល់ថាមេធាវីការពារក្តីហាក់ដូចជាមិនមានបញ្ហាតាក់ទងទៅនឹងឯកសារដែលស្ថាបញ្ញាចង់ដាក់ជូននោះទេលោករូឆ្លើយតបទៅនឹងសំណួររបស់លោកចៅក្រមគឺវាមិនមានការពិបាកទេប្រសិនបើអង្គសវនកម្មផ្ដល់ពេលវេលាយើងឲ្យគ្រប់គ្រាន់នៅពេលអាហារថ្ងៃត្រង់នោះដើម្បីធ្វើការពិនិត្យទៅលើឯកសារទាំងអស់នោះចំណុចនេះគឺវាអាចធ្វើឲ្យខ្ញុំមានភាពសមស្របនិងមានការរៀបចំគ្រប់គ្រាន់សូមអរគុណអរគុណលើនេះយើងដល់ពេលត្រូវភាសាថ្ងៃត្រង់ហើយនឹងអង្គជំរះកាសសម្រាប់ដើម្បីពិសាថ្ងៃត្រង់រហូតដល់ម៉ោង 1 កន្លះរសៀលនេះសូមអញ្ជើញវិញបន្តដំណើរការនីតិវិធីសកម្មភាពរបស់យើងអនុរិយទីឃុំឃាំងនាំជនជាប់ចោតទៅកាន់កន្លែងបន្ទប់រងចាំហើយឲ្យនាំគាត់មកកាន់ទីនេះនៅវេលាម៉ោង 1:30 នាទី